Alhamdulillah wassalatu wassalamu ala Rasulillah. Assalamualaikum warahmatullahi wabarakatuh. Bang Pon Islam teng akiti sralang. Jika pernah ka jumreh duong chat robah yeung, ka samat duong chat robah yeung, ka tveu ai duong chat robah yeung barisot chngai pi apai jumneu teng lai, vie keu chea Awai dai Allah Subhanahu wa ta'ala chong ban pi banda neak dai mien chumneu teang lai hai vie keu chi katapakach samrap banda neak dai mien chumneu teu chompuh Allah Subhanahu wa ta'ala teang ok khnie hai duchneh hai tu bai chi bokol mneak noh khom prang samat rieng kai robos ke khluon pran robos ke ai s'at ពីភាពខ្វក់ទាំងឡាយហើយក្របចូលសុសសាឡាតចូលសម្បះយ៉ាងចំពោះមុខអល់ឡោះស៊ុបហានូតាអាឡាក៏ការសាឡាតរបស់គេនោះគឺអល់ឡោះស៊ុបហានូតាអាឡាមិនទទួលយកឡាយដរាបណាចិត្តរបស់គេនៅតែមានអបិយជំនឿផ្ដេសផ្ដាសផ្សេងពីអល់ឡោះស៊ុបហានូតាអាឡានោះហេតុដូច្នេះហើយថ្ងៃនេះខ្ញុំចង់បង្ហាញអារម្មណ៍អ្នកទាំងអស់គ្នាទៅស្ដាប់នៅ រឿងមួយគឺការតរកគ្រូទីដូច្នេះហើយចូលយើងស្ដាប់តើតាមនុស្សបច្ចុប្បន្នតាអ្នកដែលតរកគ្រូទីតាមានទស្សនៈដូចជាអ្នកពីមុនមុនមកដែរឬទេចូលស្ដាប់នៅហាទីអៃអ៊ីសាហ្រ៉ាឌីយ៉ាឡោះអានហាដែលគាត់បាននិយាយថាមានមនុស្សមួយក្រុមមកសួរនប៊ីមូហាម៉ាត់ ສູ່ອັນປີກຣຸຕີໃຫ້ນະບີມຸຮັມມັດສັນນະລາຮູອະລັຍຮິວະສະລາມກໍບານຊ່າຍຕອບຕໍ່ການພວກເກທາເລຊູບິໄຊອິນມີນິທາພວກເກຄືອັດມີອະໄວໄດ້ຕຣັມໄຕເດດັ່ງນັ້ນໃຫ້ກ້ອມມະນຸດນະກໍບານຊ່າຍຕອບຕໍ່ນະບີມຸຮັມມັດສັນນະລາຮູອະລັຍຮິວະສະລາມວ່າ إنهم يحدثون أحيانا بشيء يكون حقا. رسول الله برقدنا بوك نيجي جونكال نو أوي موي جكابن دوشنا هاي نيكو جي بيئ سمناي رباه بندانا دائت رو كروتي نو سماي باچبان ني كو بوك نيجي دوشني بوك نيجي تا كروتي بوك نيجي كابن đôi chiều với đại ca đang mệt. Hai Rasulullah sallallahu alaihi wasallam có bàn tóc từ mình một cầm nốt thẻ. Tilka al-kalimatu min al-jinni yahfaduha fa yaqdhifuha fi udhuni waliyhi. Nabi Muhammad sallallahu alaihi wasallam có bàn mình prasat thẻ. Biết sầm đây nu cứ bị chín ដូច្នេះហើយជិនគឺព្យាយាមឡើងទៅលើមេឃដើម្បីស្ដាប់បណ្ដាមលែកកាត់មលែកកាត់និយាយគ្នាអំពីអ្វីដែលអល់ឡោះស៊ុបហានូតាអាឡាកំណត់នៅថ្ងៃមុខគឺកតកតរដូច្នេះហើយនៅពេលដែលជិនឡើងទៅលួចស្ដាប់ពីមលែកកាត់ហើយនៅពេលដែលមលែកកាត់ឃើញជិនក៏យកដុំពពកគប់ជិនហើយជិនក៏កិច្ចរត់មកវិញ ដូច្នេះហើយនៅពេលដែលជិនស្ដាប់បានប្រមាណពាក្យគឺជិនក៏ពំនាំមកដើម្បីប្រាប់ទៅដល់អ្នកដែលតាមជិនគឺដូចជាគ្រូទាយដូចជាគ្រូមន្តអាគមដូច្នេះហើយហ្វាយលីតូណាហ្វីហាអក្សរាមិនមីអាទីគិតបាទិនដូច្នេះហើយ ជិនគឺនៅពេលដែលស្ដាប់បានមកពាក្យគឺពួកគេព្យាយាមបំលែងឬក៏លេពាក្យផ្សេងដែលជាពាក្យសម្ដីរបស់គេផ្ទាល់នៅពេលមុហម្មាត់សល្លល្លោះអាឡៃហិសសឡាមក៏បានមានប្រសាសន៍ថាពួកគេលេឡំនៅពាក្យសម្ដីផ្សេងគឺច្រើនជាង 100 ពាក្យនៃពាក្យភូតកុហកដូច្នេះហើយការទៅរកគ្រូទាយគឺវាគ្រោះថ្នាក់ទី 1 គឺនៅពេលដែលអ្នកទៅរកគ្រូទាយទោះបីជាអ្នកនោះមិនបានជឿក៏ដោយ
គឺអល់ឡោះស៊ុបហានតាអាឡាមិនទទួលយកនៅការសឡាតរបស់គេនោះ40ថ្ងៃហើយជំហានទី2នៅពេលដែលអ្នកនោះទៅរកគ្រូទាយហើយជឿនៅអ្វីដែលគ្រូទាយនោះនិយាយពីអ្វីដែលរឿងអកំបាំងឬក៏អ្វីដែលមិនទាន់កើតឡើងហើយជឿគេនោះគឺអ្នកនោះគឺជាអ្នកដែលប្រឆាំងនឹងអ្វីដែលអល់ឡោះស៊ុបហានតាអាឡាបានបញ្ចុះមកឲ្យនប៊ីមុហាម៉ាត់សល្លាឡោះអាឡៃហ៊ីវសាឡាមអ្នកនោះគឺជាអ្នកប្រឆាំងនឹងកូរអាននិងវ៉ាហីរបស់អល់ឡោះស៊ុបហានតាអាឡាដូច្នេះហើយនេះគឺជារឿងគ្រោះថ្នាក់នៃការទៅរកគ្រូទាយគឺប៉ះពាល់ដល់គោលជំនឿរបស់យើងដូច្នេះហើយអ្នកដែលស្ដាប់ឮហើយគឺគួរតែជៀសវាងជាបន្ទាន់ដើម្បីកុំឲ្យប៉ះពាល់ឬក៏មានគ្រោះថ្នាក់ដល់ខ្លួនឯងទាំងក្នុងលោកីយ៍និងថ្ងៃបរលោកវ៉ាសលឡាហ៊ូអាឡានាប៊ីណាមុហាំម៉ាត់